លោកខុយរីដាប្រធានគណៈកម្មាធិការលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តនឹងមានការចូលរួមពីអាយ៉ដាមអេងគុនធាអគ្គនាយកអគិសនីកម្ពុជានាព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2019បានចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ជូនដល់ប្រជាពលរដ្ឋដែលទទួលរងការប៉ះពាល់ដោយសារខ្យល់កន្ត្រាក់កាលពីវេលាម៉ោង4រសៀលថ្ងៃទី4ខែឧសភាបណ្ដាលឲ្យខូចខាតផ្ទះសម្បែងទ្រព្យសម្បត្តិចំនួន25គ្រួសារមកពីភូមិធ្លីអំពិលចម្រេះពោ2និងចំការតាពោឃុំស្រែស្ដុកស្រុកកណ្ដៀងដោយក្នុងមួយគ្រួសារទទួលបានអង្ករ35គីឡូក្រាមតង1កន្ទេល1សារុង1ក្រមា1មុង1ភួយ1និងថវិកា50,000រៀលថ្លែងក្នុងឱកាសនោះលោកខុយរីដាប្រធានគណៈកម្មាធិការកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានដឹងថានៅក្នុងអំឡុងខែមេសានិងដើមខែឧសភាស្ទើរតែគ្រប់ស្រុកក្រុងក្នុងខេត្តបានទទួលរងគ្រោះដោយសារខ្យល់កន្ត្រាក់បណ្ដាលឲ្យខូចខាតផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់បងប្អូនហើយត្រូវបានសាខាកាកបាទក្រហមកម្ពុជាខេត្តបានធ្វើការឆ្លើយតបបានទាន់ពេលវេលានេះអាស្រ័យដោយបានការដឹកនាំនិងផ្ដល់អនុសាសន៍ដល់ថ្លៃថ្លារបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរេនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជនិច្ចកាលតែងតែយកចិត្តទុកដាក់ឆ្លើយតបចំពោះសេចក្តីត្រូវការរបស់ជនរងគ្រោះប្រកបដោយព្រហ្មវិហារធម៌គ្រប់ទីកន្លែងនិងទាន់ពេលវេលាលោកបានលើកឡើងទៀតថាជាការពិតណាស់កាកបាទក្រហមកម្ពុជាបានផ្ដល់អតិភិបក្នុងការចែកជូនអំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះធ្ងន់ធ្ងរជាងគេជាមុនហើយយើងក៏មិនភ្លេចពីការលំបាកខ្វះខាតរបស់បងប្អូនដែលរងផលប៉ះពាល់ដោយកត្តាផ្សេងៗនោះដែរពោលគឺបែងចែកជូនជាបន្តបន្ទាប់ទៅតាមប្រភេទនៃការរងគ្រោះមិនបានប្រកាន់ឬរើសអើងពីនិន្នាការនយោបាយបព្វពួកជាតិសាសន៍វណ្ណៈពណ៌សម្បុរអ្វីឡើយឲ្យតែទទួលរងគ្រោះគឺសុទ្ធតែទទួលបាននូវការឧបត្ថម្ភស្មើៗគ្នាគ្រប់ក្រុមគ្រួសារនេះមួយនេះមួយលោកមានប្រសាសន៍ទៀតថារាល់អំណោយដែលកាកបាទក្រហមកម្ពុជាចែកជូនគឺសុទ្ធតែជាការបរិច្ចាគទាំងថវិកានិងសម្ភារៈរបស់សប្បុរសជនក្នុងនិងក្រៅប្រទេសដែលមានជំនឿទុកចិត្តចំពោះសកម្មភាពមនុស្សធម៌ក្នុងការជួយទៅដល់ជនរងគ្រោះគ្រប់មូលដ្ឋានប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពតាមរយៈនេះលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់បង្កើនការដាំដើមឈើជុំវិញលំនៅឋានព្រោះសប្តាហ៍ថ្ងៃអាកាសធាតុមានការប្រែប្រួលនិងក្តៅខ្លាំងហើយនៅពេលមានភ្លៀងម្ដងមានផ្គរខ្យល់កន្ត្រាក់ជាហេតុបង្កហានិភ័យគ្រប់ទីកន្លែងជាងនេះទៅទៀតគប្បីណែនាំអប់រំកូនចៅកុំឲ្យទៅកាប់បំផ្លាញព្រៃលិចទឹកស្ថិតក្នុងតំបន់3ដែលជាជំរកត្រីពងកូននៅពេលទឹកឡើងនិងជៀសវាងឆ្ងាយពីគ្រឿងញៀនលបែងស៊ីសងគោរពច្បាប់ចរាចរណ៍អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពភពចុកត្រូវមានអនាម័យបើមានករណីអ្វីកើតឡើងត្រូវរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានភូមិឃុំស្រុកដើម្បីចុះមកដោះស្រាយនៅក្នុងគណៈនោះដែរលោករួមជាមួយនឹងក្រុមការងារក៏បាននាំយកអំណោយជូនគ្រួសារសពស្លាប់ដោយសាររន្ទះបាញ់ម្នាក់ឈ្មោះកុយខុកអាយុ14ឆ្នាំភេទស្រីនៅភូមិចំការតាពោឃុំស្រែស្ដុកក្នុងនោះមានអង្ករ100គីឡូក្រាមនិងថវិកាជាង300,000រៀលផងដែរ